នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ2013ឯកឧត្តមលីខឿងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមន្រ្តីចិនបេកាំងឯកឧត្តមជាទីរាប់អានក្នុងឱកាសអបអរសាទរខួបអនុស្សាវរីយ៍លើកទី55ថ្ងៃបង្ការតំណែងតំណែងកាទូតរវាងប្រជាជនចិនកម្ពុជានិងសាធារណរដ្ឋប្រជាមន្រ្តីចិនតាងនាមរដ្ឋាភិបាលប្រជាជនកម្ពុជានិងក្នុងនាមខ្ញុំផ្ទាល់ ខ្ញុំសូមសំដែងនូវអំណរសាទរយ៉ាងស្មោះស្ម័គ្រនឹងសូមប្រសិទ្ធពរបព្វមហាប្រសើរជូនចម្ពោះឯកដំនិងតាមរយៈឯកដំជូនចម្ពោះរដ្ឋាភិបាលនិងប្រជាជនចិនជាង50ឆ្នាំកន្លងមកនេះខ្ញុំមានការពេញចិត្តណាស់ដែលឃើញកិច្ចសហប្រតិបត្តិការទ្វេភាគីរបស់យើងមានការរីកចម្រើនលើគ្រប់វិស័យរួមទាំងការផ្លាស់ប្ដូរទស្សនៈកិច្ចកម្រិតខ្ពស់ នឹងការលើកម្ពុជាតំណែងតំណងទៅភៀបជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងចិនការចុះហត្ថលេខាលើផែនការសកលភាពស្ដីពីកិច្ចសហប្រតិបត្តិការភៀបជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងរដ្ឋាភិបាលទាំងពីរក្នុងឱកាសទស្សនកិច្ចជាផ្លូវការរបស់ខ្ញុំនៅប្រទេសចិននេះពេលផ្ទៃផ្ទៃកន្លងទៅនេះក៏បង្ហាញឲ្យឃើញថែមទៀតថា ទំនាក់ទំនងរបស់យើងមានការរងបួមពីមួយថ្ងៃទៅមួយថ្ងៃឆ្លៀតឱកាសនេះខ្ញុំសូមសម្ដែងនៃការដឹងគុណយ៉ាងជ្រាលជ្រៅដល់រដ្ឋាភិបាលនិងប្រជាជនចិនចំពោះការផ្ដល់ជំនួយដ៏មានតម្លៃមិនអាចកាត់ថ្លៃបានដែលបានចូលរួមយ៉ាងធំធេងក្នុងការជំរុញការកាត់បន្ថយភាពក្រីក្រការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចកម្ពុជាប្រកបដោយជិរិយា ជាមួយនឹងការប្រ럽គូបអនុសាវរីលើកទី55នៃចំណងការទូនក្នុងឆ្នាំមិទធភាពកម្ពុជាចិន2013ខ្ញុំជឿជាក់ថាទំនាក់ទំនងដល់ល្អប្រសើរនិងមានភាពរីចម្រើនយ៉ាងខ្លាំងក្លារវាងប្រទេសយើងតពីនឹងបន្តលូតលាស់ថែមទៀតនាពេលអនាគតក្នុងឆណៈពេលនេះខ្ញុំសូមអញ្ជើញអាយវ៉ដាំ មកបំពេញទស្សនកិច្ចនៅកម្ពុជានៅពេលវេលាຫນាមួយសំស្របសម្រាប់អៃកូដាំនិងសមជុនពោដល់អៃកូដាំសមប្រកាសដោយសុខភាពល្អបរិបូរសុភមង្គលព្រមទាំងសូមអៃកូដាំមេត្តាទទួលនៅសេចក្តីរົບអានដល់ខ្ពងខ្ពស់បំផុតអំពីខ្ញុំហ៊ុនសែន